សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងនឹងមកមើលឧបករណ៍ VR ដែលឈ្មោះថា Oculus Quest ដែលបង្កើតដោយក្រុមហ៊ុន Facebook ហើយនេះខ្ញុំទិញនៅក្នុងប្រហែលជាឆ្នាំ2022ឬក៏ក្រោយនឹងបន្តិចទិញយូរដែរហើយប៉ុន្តែអត់ទាន់បានធ្វើវីដេអូ unboxing ខ្ញុំនឹងដាក់វីដេអូនៅពេលក្រោយតែឥឡូវយើងមកមើលអំពី skin ដែលខ្ញុំទិញនេះសម្រាប់យើងប្រើជាមួយនឹង controller របស់វាដោយសារតែពេលយើងដាក់ចឹងទៅវារអិលពេលយើងដាក់ទៅវារអិលអញ្ចឹងយើងដាក់ចឹងទៅវាជា silicone អញ្ចឹងវាស្អិតអញ្ចឹងយើងស្រួលកាន់ហើយវាបន្ថែមពណ៌ខ្មៅមួយទៀតដែលខ្ញុំស្រឡាញ់ពណ៌ខ្មៅអញ្ចឹងខ្ញុំដាក់វាចិត្តទៅវាធ្វើខ្ញុំកាន់តែពេញចិត្តហើយសម្រាប់ skin នេះគឺយើងទិញក្នុងតម្លៃប្រហែលជា$5ខ្ញុំទិញនៅប្រទេសកូរ៉េអ្នកទាំងគ្នាបើសិនជាចាប់អារម្មណ៍មានអ្នកគេចង់រកទិញអញ្ចឹងខ្ញុំនឹងអាចឆែកមើលតើជូនអ្នកទាំងគ្នាបានអាច comment បានហើយមួយទៀតនេះគឺយើងនឹងដាក់សម្រាប់ខ្សែត្រទម្ងន់របស់កញ្ចក់វ៉ែនតាហ្នឹងដោយសារតែអាខ្សែមកស្រាប់មកស៊ីនហ្នឹងគឺវាអត់សូវមាំល្អចឹងទៅពេលខ្ញុំពាក់ទៅវាធ្ងន់ក្បាលទៅវាអត់សូវស្រួលវាលេងអត់បានយូរអញ្ចឹងមកខ្ញុំទិញអានេះគឺខ្ញុំទិញបន្ថែមយើងពាក់យើងស្របឲ្យវាជុំវិញក្បាលយើងហ្មងអញ្ចឹងទៅវាណែនវាហប់ល្អហើយយើងពេលពាក់ទៅយើងមានអារម្មណ៍ថាវាមាំ firm អូខេឥឡូវខ្ញុំមកបន្តការ set up ហ្នឹងគឺយើងត្រូវការបង្កើត connect ជាមួយនឹង account Facebook របស់យើងអញ្ចឹងបើសិនជាយើងអត់មាន Facebook ទេយើងអាចលេងអានេះបានទេអញ្ចឹងយើងបង្កើត Facebook មួយទៅហើយយើង connect វាទៅពេលយើង activate ដំបូងគឺវាឲ្យយើងមាន referral code អញ្ចឹងយើងបាន36,000 វ៉ុនប្រហែលជា$30$100ហ្នឹងយើងអាចទិញហ្គេមនៅក្នុងនោះបានអានេះខ្ញុំសាកពាក់ក្រោយពេលដែលខ្ញុំបឡើងឧបករណ៍ accessory បន្ថែមហ្នឹងចាំមានអារម្មណ៍ថាវាស្រួលជាងអាពេលមកស៊ីនដោយសារតែគេបង្កើតដំបូងហ្នឹងវាអត់សូវស្រាលទេវារៀងធ្ងន់ហើយខ្សែហ្នឹងវាអត់សូវហប់ល្អអញ្ចឹងបើសិនយើងមានអានេះដាក់បន្ថែមហ្នឹងគឺធ្វើឲ្យ experience នៃការប្រើ VR របស់យើងហ្នឹងវាល្អវាស្រួលជាងមុនខ្ញុំមានអារម្មណ៍ថាវាហប់ណែនល្អហើយអ្នកគ្នាសង្កល់ខ្ញុំមានប្រអប់ដែរប្រអប់ហ្នឹងមកជាមួយគ្នាគឺទិញដេកដៃណាហើយអាខ្សែដែលខ្ញុំពាក់ជុំវិញក្បាលសម្រាប់កញ្ចក់វ៉ែនតាហ្នឹងគឺខ្ញុំទិញតម្លៃដែរហ្នឹងគឺខ្ញុំទិញមកពីប្រទេសចិនអញ្ចឹងអ្នកទាំងគ្នាខ្ញុំពិសេសម្ដងទៀតបើសិនជាចាប់អារម្មណ៍ឧបករណ៍ណាមួយដែលមាននៅក្នុងវីដេអូខ្ញុំនឹងអាច comment បានហើយមានចម្ងល់អីអាចសាកសួរបានពេលខ្លះខ្ញុំរៀងចប់យូរចាំតែខ្ញុំនឹងព្យាយាមតបអូខេអញ្ចឹងយើងជួបគ្នាក្នុងវីដេអូក្រោយបើអ្នកចូលចិត្តក៏សូមកុំភ្លេចជួយ like និង subscribe បាយបាយ